ន្លែងហ្នឹងបងប្អូនប្រិយមិត្តជើងនេះបាទនេះកន្លែងហ្នឹងព្រោះអានឹងឆ្អឹងវាតត់ណាបាទទាំងដូងស្លាប់ដូងហ្នឹងដូងទាំងដូងយើងវាតត់តាមតាមពីមកដូងយកខ្លាំងវាខ្លោបមកវាខ្លោបមកបាទប៉ុន្តែហ្នឹងយើងចងក្បាលហ្នឹងបាទចង់សិនđ ọ cái đu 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 cắt cái này nó lùng cắt này đu đu cắt lùng cắt này nghe nào cái đu nó mới nghe nào cái mới ỏi lùng cắt lùng cái đu ọ nghe nào cái mới ỏi thế nghe nào cái mới thế chỗ đó đó nó này nghe nào cái thế cái mới con nào hả nghe nào cái mới là con chỗ chúng nghe nào cái mới ỏi đấy đúng thế
បាទតែទៅវិញយើងត្រូវចង់កលែងនេះបងប្អូនប្រិយមិត្តជើងនេះបាទនេះកលែងនេះព្រោះអានឹងឆ្អឹងវាតន់ណាបាទតែដួងនោះស្លាប់ដួងវិញដួងទាំងដួងយើងវាតន់តន់តន់នេះមិនដួងញ័រខ្លាំងវាខ្លោបមកវាខ្លោបមកបាទប៉ុន្តែនឹងយើងចងក្បាលនេះបានហើយចងសែងឆោតចងទៅបានអញ្ចឹងធូរធូរទៅបាក់ទូឆោតហ្នឹងដល់ទៅតើឆោតហ្នឹងឃើញទេវាអត់ឃើញទេវាតើឆោតអត់បាក់ឃើញតើឆោតហ្នឹងបាក់ឃើញទេបាទតើឆោតហ្នឹងតើឆោតអត់ខ្លោបទេបាទអត់ខ្លោបទេសម្រាប់លែងចានទូចទូចជាប្រើឈើកលែងលើទៀតអានេះវាស្រាលក្បាលវាចំនួនស្រាលក្បាលយើងដាក់ឈើលើហ្នឹងហើយកលែងចងទូចចងកទូចមួយបើចងកទូចពីរយើងធ្វើជើងទាបាទធ្វើជើងទានឹងខ្លែងជើងពៀនបាទអានឹងមេស្រួចហើយមេស្រួចបាទតែពួកខ្ញុំលេងហ្នឹងគឺដាក់ជើងទាកន្លែងទៀតតែអត់មានទេមួយថ្ងៃក្រោយខ្ញុំធ្វើជើងពីរមានជើងទៀនពីរទៀតនៅដាក់កន្ទុយមួយបាទបាទចាំមើលមានខ្យល់ខ្ញុំនឹងបងទៅបងហើមហើយបងវួនយើងតើមានខ្យល់សម្រាប់ក្មេងកុមារយើងបាទគាត់ចេះធ្វើខ្លែងអេជាងអាចលេងខ្លែងជាងបានខ្ញុំកាលនោះបានខ្លែងជាងពិសាលេងស្លឹកទៀលស្លឹកអីតែគួរចេះធ្វើអឡើងស្រួលបាទឥឡូវនេះបាទឃើញបងពេញមិនទេបាទឥឡូវវីដេអូនឹងមានណាប្រមាណប៉ុណ្ណេះបាទចុងក្រោយសូមអរគុណច្រើនដល់បងប្អូនពេញមិនជើងដែលបានតាមដានទស្សនាកន្លងមកបាទបើពេញចិត្តវីដេអូនេះសូមបងប្អូនជួយចុច Subscribe ហើយនឹងចែករំលែក
ដើម្បីគ្រប់គ្រងនៅ channel របស់ខ្ញុំបាន channel របស់ខ្ញុំនឹងគឺមានណាមានពីរបាទបងប្អូនប្រិយមិត្តជើងមានពីរធំធំនឹង channel សម្បត្តិ87និង channel ជាខ្លែងឯងបាទជើងសូមជូនពរដល់បងប្អូនប្រិយមិត្តជើងជួបតែសំណាងអសុខចម្រើនទាំងអស់គ្នាឆ្នាំចាស់ផ្លាស់ជួយឆ្នាំថ្មីស្កលមានបាទអរគុណ